ហើយពូសុំសួរមួយហើយនុយស្រស់ហើយនឹងនុយជឿតើមួយណាមានប្រសិទ្ធភាពជាងនុយស្រស់ហើយនឹងនុយជឿមានមួយណាមានប្រសិទ្ធភាពជាងបងអត់ទេនុយជឿក៏ដោយនុយស្រស់ក៏ដោយវារោថាមួយណាមានប្រសិទ្ធភាពជាងអត់មានទេអឺត្រីតែដែលគេដែលខ្មែរយើងនិយមលេងភាគច្រើនគឺនុយស្រស់ព្រោះនុយស្រស់វាអូសមកវាវាយវាជើងតកូនកិនវាវាយទឹកបានផងហើយវាមានក្លិនទាក់ទាញផងវាមានក្លិនឆ្អាបវាមានក្លិនឆ្អាបទាក់ទាញផងអីអញ្ចឹងហើយមូលហេតុដែលគេនិយមលេងអញ្ចឹងវាមានតែបើនុយជឿវាអត់មានក្លិនឆ្អាបទាក់ទាញទេវាគ្រាន់តែមានវាអូសមកវាគ្រាន់តែមានតែអីចង្ហាល់ឬគេហៅកាក់អានេះណាអានេះគេហៅចង្ហាល់ឬគេហៅកាក់វាជួយវាយទឹកហ្នឹងហើយវាជួយវាយទឹកឲ្យវាមើលទៅឲ្យវាឲ្យត្រីវាទាក់ទាញថាដេញតែប៉ុណ្្នឹងទេតែបើមួយណាមានប្រសិទ្ធភាពជាងវាស៊ូនុយកូនកែបបានទេតែបើសិនជាកលែងនឹងគេលេងមកជោគជឿមលេងមកឆ្អែតឆ្អន់ហើយដូចថាលេងលក្ខណៈថាលេងមកច្រើនហើយណាបើគេលេងនុយស្រស់គេលេងនុយស្រស់មកច្រើនហើយនុយកូនកែបអីមកច្រើនហើយអញ្ចឹងហើយវាស្គាល់នុយហើយជួនកាលនុយកូនកែបវាអត់ខំទេណាធ្លាប់បើអ្នកបបក់ត្រីគាត់ដឹងគាត់អ្នកបបក់ត្រីដៃចាស់ចាស់គាត់ដឹងខ្លះនុយកូនកែបខ្លះវាអាកូនកែបស្រស់យើងណាវាអត់ចង់ខំទេដល់ពេលដាក់នុយជឿទៅតែ2 3ខ្សែខំ មូលហេតុគឺវាធ្លាប់ប៉ះដូចថាវាធ្លាប់ខំទៅវាអាចទៅរបូតមាត់របូតអីវាឈឺមាត់វាដឹងវាស្គាល់គេហៅថាត្រីស្គាល់នុយអញ្ចឹងហើយដល់ពេលវាទៅឃើញនុយរៀងផ្លេកដូចតែឃើញនុយជឿនេះយើងអូសមកតមាត់ម៉ែងអីអញ្ចឹងទៅវាផ្លេកទៅខំអាហ្នឹងក៏មានដែរហើយអញ្ចឹងហើយសួរតែមួយណាមានប្រសិទ្ធភាពជាងអឺពូថាបើលេងមានវាអត់មានអីលើនុយស្រស់ទេណានុយស្រស់ល្អតែយើងក៏ត្រូវដោះដូរវាដែរបងប្អូនមិនថានុយគេអានុយឈើអានុយវាយទឹកសុបផឹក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 អានុយឈើអានេះពូដាក់មកតែហើយនុយឈើបើអានុយឈើមួយយ៉ាងហ្នឹងវាអាហ្នឹងសម្រាប់ទាក់ទាញសំលេងពោះត្រីខ្លះយើងអូសនៅខាងក្រៅអញ្ចឹងវាអត់ឃើញទេអញ្ចឹងហើយបើសិនជាយើងវាយអូសដែលនុយដែលវាយទឹកខ្លាំងវាអាចឮសំលេងអញ្ចឹងវាអាចចេញមកពីក្រៅដែរតែអាហ្នឹងមូលហេតុដែលថាមកវាចេញមកពីក្រៅគឺត្រីដែលវាទៅនៅក្នុងរន្ធឈើឬទៅនៅក្នុងពើកក្នុងដប់ឲ្យរៀងចងាយពីប្រឡងនឹងប្រហែលជា1ម៉ែត្រ2ម៉ែត្រអីយើងអូសតែអូសរៀងយូរទម្រឹមតែវាចេញមកក៏យើងអាចจะយើងលេងទួងកន្លះម៉ោង1ម៉ោងអីជួនកាលត្រីអត់មានខំងាយចឹងបងប្អូនជួនកាលកវែងចង់កន្លះម៉ោងអីมันទឹកខំ ហ្នឹងហើយអាហ្នឹងរៀបអូសរបៀបហៅត្រីហើយចាំមើលពូឲ្យមើលណាហើយនុយរបៀបអូសហៅត្រីហើយភាកច្រើនដៃថ្មីក៏ដឹងនេះអានុយនេះនុយមួយនេះបើសិនជាអូសលឺស្នូទឹកឲ្យវាយទឹកខ្ចាយប្រងវាយលឺស្នូទឹកប៉ុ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 កឲ្យវាយខ្ចាយទឹកប្រងអាហ្នឹងលក្ខណៈថាអឺយើងបបកលក្ខណៈបបកហៅត្រីដើម្បីឲ្យវាចេញមកខាងឲ្យវាចេញមកពីខាងក្រៅចេញមកពីខាងដប់ឲ្យចេញមកហ្នឹងហើយអាហ្នឹងវាប្រើពេលវេលាយូរបន្តិចបើលេងអញ្ចឹងនឹងអរគុណច្រើនបងប្អូន។